ថ្ងៃនេះលោកគ្រូមានមេរៀនថ្មីមួយទៀតណាគឺមេរៀនទី5ស្ដីពីការប្រើប្រាស់ក្រុម tool quick selection tool Chhou strong អូខេសួស្តីអ្នកនរគ្នារីករាយស្វាគមន៍មកកាន់ថ្នាក់ Photoshop CC2020 នៅក្នុងវីដេអូនេះលោកគ្រូលើកយកមេរៀនថ្មីមួយទៀតណាគឺមេរៀនទី5ស្ដីពីការប្រើប្រាស់ក្រុម tool quick selection tool ដែលជា tool ដែលគេពេញនិយមក្នុងការប្រើប្រាស់កាត់រូបភាពវាមានលក្ខណៈលឿនណារហ័សជាង tool មុនបន្តិចអញ្ចឹងក្រុម tool quick selection tool ហ្នឹងវាមានឧបករណ៍ចំនួន3ដែលលោកគ្រូត្រូវបញ្យល់តែនៅក្នុងវីដេអូនេះលោកគ្រូសូមលើកយកឧបករណ៍តែមួយទេណាមកបញ្យល់គឺឧបករណ៍ object selection tool អញ្ចឹងមុននឹងគ្រូធ្វើការបញ្យល់អ្នកទាំងអស់គ្នាលោកគ្រូសូមចូលទៅឲ្យនិយមន័យឧបករណ៍ object selection tool ជាមុនសិនឧបករណ៍ object selection tool គឺជាឧបករណ៍មួយដែលគេប្រើសម្រាប់ធ្វើការ select កាត់យកផ្នែកណាមួយនៃរូបភាពវាមានលក្ខណៈលឿននិងរហ័សអញ្ចឹងឧបករណ៍មួយនេះត្រូវបានគេបែងចែកណាជា2របៀបនៃការ select ណាដែល select របៀបទី1គឺ select បែប rectangular marquee tool គឺ select បែប4ជ្រុងឬក៏ហៅថា carré ឬក៏ចតុកោណកែងអញ្ចឹង select បែបទី2ហ្នឹងគឺ select បែបឧបករណ៍ lasso tool ដែលមេរៀនយើងបានរៀនរួចហើយណាមេរៀនទី4អូខេអញ្ចឹងកុំអោយខាត់ពេលវេលាយូរលោកគ្រូសូមចូលទៅក្នុងផ្ទាំងកម្មវិធី Adobe Photoshop CC2020 របស់លោកគ្រូអញ្ចឹងនៅក្នុងផ្ទាំងកម្មវិធី Adobe Photoshop CC2020 របស់លោកគ្រូបានរៀបចំរូបភាពណាចំនួន5សន្លឹកដើម្បីធ្វើការឧទាហរណ៍ជូនអ្នកទាំងអស់គ្នាទាក់ទងនឹងការប្រើប្រាស់ឧបករណ៍ Object Selection Tool អញ្ចឹងទាក់ទងនឹងការប្រើប្រាស់ឧបករណ៍នេះផងដែរណាដែលជាឧបករណ៍ថ្មីលោកគ្រូមាន2ចំណុចធំដើម្បីបញ្យល់អ្នកទាំងអស់គ្នាដែលចំណុចទី1ហ្នឹងលោកគ្រូនឹងបង្យល់អ្នកទាំងអស់គ្នាឲ្យចេះប្រើប្រាស់ឧបករណ៍ Object Selection Tool ដែល shortcut វាគឺតាំងដោយអក្សរ W ណាហើយចំណុចទី2ហ្នឹងលោកគ្រូនឹងបញ្យល់អ្នកទាំងអស់គ្នាអំពី option bar របស់ឧបករណ៍ object selection tool នេះអញ្ចឹងយើងដឹងហើយថា option bar គឺជាការកំណត់បន្ថែមទៅលើ tool នីមួយៗណាអញ្ចឹង tool មួយវាមាន option bar ខុសៗគ្នាតែសម្រាប់ object selection tool នេះវាមាន option bar មួយចំនួនស្តៀងទៅនឹងនេះក្រុម rectangular marquee tool ក្រុម lasso tool ហើយនឹងនេះក្រុមនេះណាអូខេអញ្ចឹងកុំអោយខាត់ពេលវេលាយូរលោកគ្រូសូមធ្វើការបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការប្រើប្រាស់ឧបករណ៍ Object Selection Tool ដូចតទៅអញ្ចឹងឧបករណ៍ Object Selection Tool ហ្នឹងគឺ shortcut វាគឺតាំងដោយអក្សរ W ណាអញ្ចឹងមុននឹងយើងប្រើប្រាស់ឧបករណ៍នេះបានអ្នកទាំងអស់គ្នាត្រូវតែស្វែងយល់អំពី option bar នៅជួរខាងលើនេះជាមុនសិនណាដូច select បូក select ដកនេះគ្រូធ្លាប់បានបញ្យល់អ្នកទាំងអស់គ្នាកាលពីមេរៀនទី3និងមេរៀនទី4ទៅហើយណាគឺវាដូចគ្នាបេះបិទណាទៅនឹង tool ខាងលើនេះអញ្ចឹងអ្វីដែលខុសគ្នាណាគឺត្រង់កន្លែង select mode នេះត្រង់ select mode នេះគឺវាមាន2របៀបនៃការ select ណាទី1គឺ select ជារាង rectangular marquee tool ដែលយើងអាច select បានជារាងការ៉េ4ជ្រុងឬក៏ចតុកោណកែងហើយទី2 select ជា lasso tool ណា select របៀប lasso tool ហ្នឹងគឺយើងចុចមកឆ្វេងឲ្យជាប់បត់បែនទៅលើ object ឬក៏ទៅលើរូបភាពដែលយើងចង់បានណាអញ្ចឹងលោកគ្រូសូមលើកយក select បែប rectangular marquee tool មកឧទាហរណ៍មុនគឺ select ជារាងការ៉េណារាងចតុកោណកែងឬក៏រាង4ជ្រុងណាដែលគ្រូធ្លាប់បានបរៀនរួចហើយណាទាក់ទងនឹងការប្រើប្រាស់ឧបករណ៍មួយនេះណាអញ្ចឹងនៅពេលដែលគ្រូចាប់ផ្ដើមធ្វើការគូស select ណាហុំទៅលើ object ណាមួយគឺវានឹងចាប់យក object នោះ automatic ណាលុះត្រាតែ object នោះរូបភាពច្បាស់ដែរណាហើយពើដូចគ្នាទៀតណានេះលោកគ្រូ select ចេះមកហ៎ឃើញបានទេហើយគូអាចកាត់យកវាទៅដាក់ទីតាំងលេខណាក៏បានដែរអូខេគូសុំថែក្រោយវិញដោះ select វិញឧទាហរណ៍តែគ្រូធ្វើការ select ចេះគ្រូចង់បានលេខ1ហើយនឹងលេខ5ណាអញ្ចឹងគ្រូគូហុំលើលេខ1មកនេះគូជារាងការ៉េរាងចតុកោណកែងណែគូចង់បានលេខ5មួយទៀតគ្រូគូហុំលើលេខ5តែវាបាត់លេខ1នេះគូចង់បានលេខ5និងលេខ1តែវាបាត់ហេតុអីនេះត្រង់ select option នេះលោកគ្រូជ្រើសរើសយក select បូកមកបើយើងយក single select ឬក៏ new select នេះគឺ select បានតែមួយឯងណាគូយក select បូកនេះមកទៅមកគ្រូគូណាចង់បានប្រហែលគូប៉ុណ្ណឹងមកណានេះគូចង់បានលេខ7ទៀតណាចង់បាន F4 នេះមួយទៀតចង់បាន A នេះមួយទៀតគេវា select បូកឲ្យយើងណាលោកគ្រូម៉ាស់មួយមកលោកគ្រូចុចម៉ាស់មួយមកនេះអ្វីដែលគ្រូកាត់បានមិញណាគ្រូសុំថយក្រោយវិញ Ctrl Z ដោះ select វិញ Ctrl D អូខេហ่าឧទាហរណ៍លោកគ្រូ select ចេះ select បូករហូតចេះណា select បូករហូតចេះបើលោកគ្រូចង់ដកវិញគ្រូអត់ចង់បាន L1 នេះទេគ្រូចង់ដកនេះចេញណានេះ select ដកគ្រូបានបរៀនហើយណា select ដកមកនេះគ្រូហុំវាមកបាត់ហើយណាបាត់ហើយអញ្ចឹង select បូក select ដកនេះគឺមាន shortcut គេណាឧទាហរណ៍គ្រូយក single select វិញហើយលោកគ្រូចង់ select បូកតើលោកគ្រូគួរចុច keyboard អីណាគឺយើងចុច shift ណានេះ keyboard នេះណាគូចុច shift មកនេះ select បូកគូចុច shift ជាប់ណាអូខេខាងនេះរត់មកនេះដល់ពេលគូចុច shift ហើយ select តែ
cho một cú chọn select đỏ với người ta cú cua pro shortcut ấy kì nè pro al này nè chơi al là chuột máu này cú chọn đỏ pi đi tránh cú chơi al là chuột ấy cú hùm máu ok cái việc đỏ ở bên đấy select bố select đỏ cho bá rồi cho bá ha là cú xóm vô select một mỗi tiền á cứ select bếp Lasso Tool nè select bếp Lasso Tool cứ dương select đời dương chích màu thuê nhảy chuột nè bot band từ tam đại dương u ta là cú chọn ba này lệ pram này cho nè là cú cần tại chích màu thuê nhảy chuột ấy cú hùm lưu viêm á nè cú hùm viêm á khi ba lưu lệ pram ấyแต่bởi là cú chọn banแต่mùi chân việc mình ba trăm pro Lasso Tool tê pro ta rectangular market tool này máu cú hùm ban đây kiaแต่การในเด็กเก็บปลาLasso Toolนั่นคือกียังเสือเล็กแจ๊นะอุทธรกูจองบานแจ๊แปวนะจองบานใบขี้บุญขี้แจ๊เต้าเฮ้ใครบานเนี่ยใบยังยัวนี่มันเสือเล็กบำดอยกีนะดอยกีใบเสือเล็กแจ๊มันคลิกดอยกีnàyเนี่ยเจ้าอุปกรณ์นี่คือยังช่วยจวบนะนี่อุปกรณ์Lasso Toolนี่ได้ยังบานเรียนปีไม่เรียนตีบุญเลยเฮ้ยนี่อุปกรณ์นี่ไม่นั้นเจ้ากูสมต่อตัวอุทธรรูตีปีนะนี่รูปเพียบนี้แล้วกูจองกัดโยเตะมาจานเนี่ยใส่อ่างในเตะนะแล้วกูหุ่มมั้งสลิดกูหุ่มนะจุดเมาข้างช่วยจวบมั้งกูหุ่มมั้งเนี่ยเคยไปจับโยออบจิกเดี๋ยวยังจองบานเนี่ยคือไปฉลาดทูลนี่นะเอาแล้วกูส่งดอกสลิดบิ้งขันรถดีแล้วกูเจอเรือโยเนี่ยอะไรแทงกอลมองนะให้สลิดกูหุ่มไปมาบ้านในนี้กูส่งมาหัวมั้งเนี่ยรูปเพลกูกัดบานสะอาดนะแล้วกูส่งโจตัวรูปมวยเตียเนี่ยโดยเจอรูปมาเตะเนี่ยนะเชลีนี่กูซูมาทอมมั้งhay group này rectangular market tool này cũng không được đề khi bị chạm vô đấy bị chạm vô đạch này là sao ta búa rồi còn lừa về sẽ đi thêm bày cầu nè cho nên group đọc lịch vĩnh hay cung đòn tiền á cung đòn tiết té vé đang đạch này nè chân như ảnh pro tool chùm nuôi bàn á cứ crom tool này cứ chia crom tool đôi chặt kia tê nè crom tool lịch sen này kia tê rồi cứ xong chơi rứa dấu ở con này nè mà chui cho nên cứ chơi rứa dấu option sẽ lịch bộ nè lịch bộ cứ dương sẽ lịch thèm nè nè cái này cứ dương lịch thèm này đi mất nè cứ sẽ thèm mất chụp đầu một pọ chui về nè bộ viên khoa dương sẽ lịch khoa rồi sao ta đục phía này về sẽ điên đường background chứ về ắt sủng cơ từ lựa object đại dương trong bàn này nè cứ hùng chơi mất đó cho nên shop lên về mùi nào bàn mùi cái này na để khoa khá tiện này cái nàyกูซูมาทอมกูโยสลิกโบยังจุดซี่กับบ้านยังจุดเลือกออปชั่นสลิกโบหนึ่งอะไรนี่กับบ้านnàyนะโอเคนะกูจุดดาวตัวไหนมั้งแต่ไปควายยังสลิกโบอ่ะแต่ไปเลือกยังสลิกดอกnày cái này được kia này nghe slick bộ rồi này slick bộ này đi máu chụp đầu một pọ nè đồng pọ nè này slick nó này cái khác vì tao cá chui á bị thua xe đây nè này slick bộ ba này mới từ crom thì mới dùng prehend thua là đây lắm nè cái này của đọ với như của bộ cứ chưa thay dương trở lom mà cái này nè cái này dương lơ hay dương slick lơ chứ dương tao đọ mình nhá cho nên cô vô option lịch đỏ để sọt cắt mà đừng ăn đấy cô chụp đỏ đấy chụp lại đi mùi sắp bừa lại ní việc bà đấy focus page chẳng hạn thua lớn việc bà để đấy rồi bà còn mặt cho nam chị mà này ba này nèกูจุดมาหมวยม้อนี่จุดตรงมาในม้อหรือเขาคอนโทรลสอดเจกับบานเนี่ยกูสมมาหมวยนี่รูปเพจได้กูกัดบานสะอาดเช่นเนี่ยโยมูทัวร์มั้งจับเวทีนจะได้นกเลยใส่อ่างในม้อคอนโทรลทีมั้งเนี่ยทอมเพจรีบรัวตัวมั้งกัดอันสะอาดเช่นเนี่ยเราลูกกูสมไปโยนเลยต่อคนนี้ปีจุ่มหน่อยเตียนนะเตียโตนึงเนี่ย select subject ให้นึง select and มานะตรง select subject ให้ select and มานี่ลูกกูสมโยรูปเพจนี่เชิงรูปเพจนี่dương sừng cơ thả môi ná chỉ subject hay môi ná chỉ background ná chẳng đôiรูปเพียบนี่คือchỉ subject ấy ná đôi dương thọt cameraคือdương focus vôแต่รูปนึกเห็นไหมนั้นchẳngกูtrong select subject chẳng thua đi việc làmนะคือviệcจับใน subject để dương chọn ba này chẳngกูselect mới pop nè ok เคย việc focus อยู่แต่ subject แต่เมื่อเรากูจุดมากับบ้าน control J กับบ้านนะ control J ในใบ copy นี่ยังกัดบ้านรูปเพียบเลยสะอาดเช่นนะ select subject và cứ chuyện mắc các ba này nè mà tay chết riêng đòn lại mà này chuyện mà này ba này khỉ nè họ trong select and mà niệm đòn nè cứ
គ្រូចុចតែមកប៉ក់មកវានឹងចេញទាំងថ្មីមួយទៀតណាឲ្យយើងធ្វើកម្មណាហើយត្រង់កន្លែងនេះ transparency នេះអ្នកទាំងអស់គ្នាចង់ឲ្យវាច្បាស់មិនណានេះចង់បន្ថែមមកហើយនៅកន្លែងនេះវាមានរបៀបនៃការ select ស្តៀងនឹងគ្នានឹងអានឹងដែរណាលោកគ្រូជ្រើសរើសអា color ក៏បានណាយកអានេះក៏បានណាគ្រូហុំចេះឃើញវា select យកសបជីកយើងទេគឺគ្រូហុំចេះបានហើយគ្រូចុច OK ណាបានដូចគ្នាណាអូខេអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងណាបើមានចម្ងល់អីអាច comment សួរគ្រូបានហើយជួបលោកគ្រូនៅវីដេអូក្រោយទៀតគឺមេរៀនទី5ភាគ2ហើយសូមកុំភ្លេចជួយចុច like និង subscribe channel របស់គ្រូផងបើសិនចូលចិត្តវីដេអូនេះអូខេអរគុណច្រើន Chhou strong